ខ្លួនសាកោហុយតណាញ៉ាំម៉ាញ៉ាំម៉ាតែគ្នាខ្ញុំជំរាបលាប៉ុណ្ណឹងសិនកុំអោយអ្នកនរគ្នាទៅຫມត់ពេកបាយបាយសូមអរគុណចូលដល់ការទស្សនាវីដេអូរបស់លីលីកន្លងមកថ្ងៃសូមជំរាបលា